សូមស្វាគមន៍មកកាន់ channel Dyroth ថ្ងៃនេះ channel យើងខ្ញុំនឹងបង្ហាញលោកអ្នកនៅមុខម្ហូបបុកទឹកគ្រឿងត្រីរ៉ស់គ្រឿងផ្សំមានត្រីរ៉ស់មួយក្បាលប្រហុកស្ករសអំបិលប៊ីចេងខ្ទឹមសម្ទេសក្រូចឆ្មាជីនាងវងនិងជីរណាចំពោះស្ករសអំបិលប៊ីចេងខ្ញុំដាក់ជា2ផ្នែកមួយសម្រាប់ដាក់ពេលស្ងោរត្រីមួយទៀតសម្រាប់ពេលលាយទឹកគ្រឿងចំពោះបន្លែមានផ្កាកំប្លោកត្រសក់ពពាយត្រប់ស្រួយនិងកញ្ឆែតដំបូងដាំទឹកឲ្យពុះបន្ទាប់មកដាក់ស្ករសអំបិលប៊ីចេងបន្ទាប់មកដាក់ខ្ទឹមសនិងត្រីចូលយើងធ្វើការស្ងោរត្រីរហូតទាល់តែត្រីឆ្អិនល្អបន្ទាប់មកស្រង់ត្រីដាក់ចានទុកឲ្យត្រជាក់បន្ទាប់មកយើងយកឆ្នាំងមួយទៀតចាក់ទឹកស្ងោរត្រីចូលបន្ទាប់មកដាក់ប្រហុកចូលដាក់ស្ករសអំបិលប៊ីចេងចូលបន្ទាប់មកយើងធ្វើការដាំទឹកប្រហុកនេះឲ្យពុះជាការស្រេចយើងយកវែកគោដើម្បីឲ្យសាច់ប្រហុករលាយរួចទុកមួយពុះជាការស្រេចបន្ទាប់មកយើងចាប់ផ្ដើមដាក់ខ្ទះឲ្យក្តៅចាក់ប្រេងឆាចូលដាក់ខ្ទឹមសនិងម្ទេសចូលយើងធ្វើការលីងខ្ទឹមសនិងម្ទេសរហូតទាល់តែឆ្អិនល្អខ្ទឹមសនិងម្ទេសបានលីងរួចរាល់បន្ទាប់មកយើងរៀបចំគ្រឿងផ្សំបុកទឹកគ្រឿងរបស់យើងមានជីរណានិងជីនាងវងហាន់ល្អិតៗមានទឹកប្រហុកហើយនិងត្រីស្ងោរមុនដំបូងយើងបុកខ្ទឹមនិងម្ទេសដែលយើងបានលីងរួចរាល់ឲ្យបានម៉ដ្ឋ
បន្ទាប់មកយើងចាប់ផ្ដើមបេះសាច់ត្រីដែលយើងស្ងោររួចហើយយកឆ្អឹងចេញឲ្យអស់ហើយនឹងសម្បកត្រីផងដែរយើងយកតែសាច់សុទ្ធប៉ុណ្ណោះបន្ទាប់មកយើងយកសាច់ត្រីបុកបញ្ចូលគ្នាជាមួយនឹងខ្ទឹមហើយនឹងម្ទេសឲ្យបានម៉ដ្ឋល្អបន្ទាប់មកយើងយកចានដែលមានជីរណានិងជីនាងវងចារួចចាក់ទឹកប្រហុកចូលចំពោះទឹកប្រហុកនេះផងដែរមានឆ្អឹងដូច្នេះហើយខ្ញុំប្រើកន្ត្រងដើម្បីច្រោះយកឆ្អឹងចេញបន្ទាប់មកយើងយកសាច់ត្រីដែលយើងបុកហើយដាក់ចូលក្នុងចានទឹកគ្រឿងចុងក្រោយច្របាច់ក្រូចឆ្មាចូលរួចកូរឲ្យសព្វជាការស្រេចបន្ទាប់មកទៀតចូលដល់វគ្គលាងបន្លែវិញម្ដងចាចំពោះបន្លែផ្កាកំប្លោកនេះផងដែរចាយើងបេះយកតែផ្នែកខ្ចីៗយើងដកស្ទាប់ផ្នែកខាងក្រៅចេញពេលបេះរួចហើយយើងយកផ្កាកំប្លោកនេះលាងទឹកពីរ3ដងជាការស្រេចចំពោះត្រប់ស្រួយយើងកាត់ក្បាលខាងលើចេញចំពោះត្រសក់យើងកាត់ក្បាលសងខាងចេញចំពោះពពាយយើងកាត់ក្បាលសងខាងចេញយើងធ្វើការលាងទឹកសម្អាតឲ្យបានស្អាតជាការស្រេចចំពោះកញ្ឆែតវិញយើងធ្វើការបេះយកតែផ្នែកខ្ចីចាកញ្ឆែតនេះផងដែរយើងចាដកផ្នែកសសនោះចេញចាយកស្លឹកចាស់ចេញយើងយកតែដើមប៉ុណ្ណោះបន្ទាប់មកលាងពី3ទឹកឲ្យបានស្អាតជាការស្រេចមុខម្ហូបបុកទឹកគ្រឿងត្រីរ៉ស់បានរៀបចំរួចរាល់ចំពោះបុកទឹកគ្រឿងនេះផងដែរយើងញ៉ាំជាមួយបន្លែមានផ្កាកំប្លោកត្រួយកញ្ឆែតពពាយត្រប់ស្រួយនិងត្រសក់សូមចុច Subscribe និងសញ្ញារូបកណ្ដឹងដើម្បីទទួលបានវីដេអូថ្មីៗពី Channel យើងខ្ញុំ